Report Sell by Transaction Detail សារៈសំខាន់ក្នុងវីដេអូនេះអាចឲ្យអ្នកប្រើតាមដានទៅលើចំនួនទឹកប្រាក់សរុបនៃការលក់ទំនិញទៅតាមប្រតិបត្តិការលម្អិតនៅក្នុងចន្លោះកាលបរិច្ឆេទណាមួយដើម្បីប្រើចុចលើរបាយការណ៍បន្ទាប់មកចុចលក់ទំនិញបន្ទាប់មកលក់ទំនិញតាមប្រតិបត្តិការលម្អិតចាប់ផ្ដើមកាលបរិច្ឆេទប្រើសម្រាប់ជ្រើសរើសកាលបរិច្ឆេទចាប់ផ្ដើមដំបូងដែលអ្នកចង់តាមដានឧទាហរណ៍ថ្ងៃទី1ខែ2 2018រហូតដល់កាលបរិច្ឆេទប្រើសម្រាប់ជ្រើសរើសកាលបរិច្ឆេទចុងក្រោយបង្អស់ដែលអ្នកចង់តាមដានឧទាហរណ៍ថ្ងៃទី22ខែ2 2018បន្ទាប់មកសូមចុចពាក្យច្រោះដើម្បីបង្ហាញទិន្នន័យសិក្សាពី column នៅក្នុង report លេខវិក័យប័ត្រលក់ទំនិញបង្ហាញពីលេខវិក័យប័ត្រលក់ទំនិញកាលបរិច្ឆេទបង្ហាញពីថ្ងៃខែដែលបានលក់ទំនិញទៅតាមវិក័យប័ត្រសាខាបង្ហាញពីឈ្មោះសាខាដែលបានលក់វិក័យប័ត្រស្តង់បង្ហាញពីឈ្មោះស្តង់ដែលបានលក់ទំនិញបេឡាកោបង្ហាញពីឈ្មោះបេឡាកោដែលបានលក់ទំនិញនៅក្នុងវិក័យប័ត្រអតិថិជនបង្ហាញពីឈ្មោះអតិថិជនដែលបានទិញទំនិញក្នុងវិក័យប័ត្រឈ្មោះលេខកូដបង្ហាញពីឈ្មោះទំនិញនីមួយៗចំនួនបង្ហាញពីចំនួនទំនិញនីមួយៗក្នុងវិក័យប័ត្ររង្វាស់ຂະຫນាតបង្ហាញពីរង្វាស់ຂະຫນាតរបស់ទំនិញឧទាហរណ៍កញ្ចប់កំប៉ុងគីឡូជាដើមតម្លៃលក់គឺជាតម្លៃលក់របស់ទំនិញមួយឧទាហរណ៍ 0.50 បញ្ចុះតម្លៃគឺជាចំនួននៃការបញ្ចុះតម្លៃទំនិញមួយចំនួនទឹកប្រាក់គឺជាចំនួនទឹកប្រាក់សរុបបន្ទាប់ពីការបញ្ចុះតម្លៃចំនួនទឹកប្រាក់គឺជាចំនួនទឹកប្រាក់សរុបនៃទំនិញបន្ទាប់ពីការបញ្ចុះតម្លៃឧទាហរណ៍យើងមានទំនិញចំនួន4ទី1ទំនិញឈ្មោះកោះកុងមានចំនួន1រង្វាស់ຂະຫນាតជាកញ្ចប់តម្លៃលក់ 0.50 ពុំមានការបញ្ចុះតម្លៃចំនួនទឹកប្រាក់គឺ 0.50 ដដែលទំនិញទី2ម៉ាម៉ាដូណាល់60ក្រាមចំនួន1រង្វាស់ຂະຫນាតជាកញ្ចប់តម្លៃលក់គឺ 0.25 សេនបាទពុំមានការបញ្ចុះតម្លៃទឹកប្រាក់សរុបចុងក្រោយនៅតែ 0.25 សេនយើងមានមីក្តៅពិសេសយើងមានមីកូរ៉េសាច់ជ្រូកបន្ថែមទៀតសរុបមួយវិក័យប័ត្រទឹកប្រាក់សរុបគឺជាចំនួនទឹកប្រាក់របស់ទំនិញសរុបក្នុងមួយវិក័យប័ត្របញ្ចុះតម្លៃគឺជាចំនួនបញ្ចុះតម្លៃវិក័យប័ត្រទឹកប្រាក់សរុបចុងក្រោយគឺជាចំនួនទឹកប្រាក់បន្ទាប់ពីការបញ្ចុះតម្លៃក្នុងវិក័យប័ត្រលោកអ្នកអាចធ្វើការស្វែងរកទិន្នន័យទៅតាមតម្រូវការដែលអ្នកចង់បានបន្ថែមដូចខាងក្រោមយើងមាន option លេខវិក័យប័ត្រប្រើសម្រាប់កំណត់រកលេខវិក័យប័ត្រណាមួយដែលអ្នកចង់តាមដានស្តង់ប្រើសម្រាប់ជ្រើសរើសស្តង់ណាមួយដែលអ្នកចង់តាមដានបេឡាកោប្រើសម្រាប់ជ្រើសរើសបេឡាកោណាមួយដែលអ្នកចង់តាមដានអតិថិជនប្រើសម្រាប់ជ្រើសរើសឈ្មោះអតិថិជនណាមួយដែលអ្នកចង់តាមដានអ្នកនាំភ្ញៀវប្រើសម្រាប់ជ្រើសរើសអ្នកនាំភ្ញៀវណាមួយដែលអ្នកចង់តាមដានធំជាងឬស្មើបញ្ចុះតម្លៃទំនិញប្រើសម្រាប់កំណត់រកទិន្នន័យបញ្ចុះតម្លៃទំនិញនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រធំជាងឬស្មើចំនួនដែលបានបញ្ចូលតូចជាងឬស្មើបញ្ចុះតម្លៃទំនិញប្រើសម្រាប់កំណត់រកទិន្នន័យបញ្ចុះតម្លៃទំនិញនៅថ្ងៃណាមួយដែលមានចំនួនវិក័យប័ត្រនៃការលក់តូចជាងឬស្មើចំនួនដែលបានបញ្ចូលធំជាងឬស្មើទឹកប្រាក់សរុបចុងក្រោយប្រើសម្រាប់កំណត់រកទឹកប្រាក់សរុបចុងក្រោយនៅថ្ងៃណាមួយដែលមានចំនួនវិក័យប័ត្រនៃការលក់ធំជាងឬស្មើចំនួនដែលបានបញ្ចូលតូចជាងឬស្មើទឹកប្រាក់សរុបចុងក្រោយប្រើសម្រាប់កំណត់រកទិន្នន័យទឹកប្រាក់សរុបចុងក្រោយនៅថ្ងៃណាដែលមានចំនួនវិក័យប័ត្រនៃការលក់តូចជាងឬស្មើចំនួនដែលបានបញ្ចូលបន្ទាប់ពីជ្រើសរើសជម្រើសណាមួយមកធ្វើការច្រោះទិន្នន័យសូមចុចច្រោះដើម្បីបង្ហាញទិន្នន័យជាការស្រេចដើម្បីទទួលបានភាពងាយស្រួលក្នុងការប្រើប្រាស់របាយការណ៍សូមសិក្សាវីដេអូបង្ហាញពីរបៀបប្រើប្រាស់ទូទៅបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនា